នេះថ្ងៃនេះទៅសារធ្វើអីទេនេះ ថ្ងៃនេះខ្ញុំសើស្រួលនេះមិនក្តៅពេកនេះនេះចង់និយាយថាអ្នកអាចដឹងរឿងកូនអ្នកហូកូនអ្នកហូមានប្រុសហ៎ នៅណានេះ នៅពេញនេះ អូអ៊ុយកូនអ្នកហួយមានប្រុសនៅពេញទៅប្រាក់សក្តាសិន អូយនឹងដូចលំមាត់ហើយ នេះប្រាប់នឹងមួយនេះប្រាប់នឹងមួយនេះ ប្រាប់រឿងអីនេះ ខ្ញុំឮអ្នកមុំថាកូនអ្នកអ្នកហួយមានប្រុសនៅពេញ ថ្នាក់នឹងផង ចានឹងថ្ងៃនេះអ្នកក៏ប្រាប់ណាគេនេះ អូខ្ញុំដឹងហើយនេះតែខ្ញុំមិនប្រាប់ណាគេទេ នេះនេះថ្ងៃក្រោយខ្ញុំប្រាប់ទៀត ហ្នឹងហើយអ្នកសុខបាយបានផ្លូវកូនអ្នកហួយទំទៅពេញបានមួយថ្ងៃសោះឡើងមានប្រុសនៅក្នុងបាត់ទៅប្រាប់អាប្រាយសិនអឺអឺអ្នករចនាប្រាប់អញថាកូនអ្នកហួយមានប្រុសនៅពេញ ម៉ែនេះ មែនហ្នឹងបើឯងដឹងហើយកុំប្រាប់ណាគេអឺវិញណា ហួយមានប្រុសនៅពេញដល់ទៅប្រាប់អ្នកមុំសិន ផាងណារត់ទៅទិញសៅផាងស៊ីសិនមីងមីងទិញសៅផាងពីរកញ្ចប់ ផ្លាត់ចាំមិនយកឲ្យ ចាមីង យកម៉ាន់ក្មួយ យកពីរអរគុណមី អស់ ង 1000 អ្នកទាំងអស់គ្នានំសៅផាងឆ្ងាញ់ណាស់ណាគេលក់តាមគ្រប់តូបហ្នឹងអ្នកទាំងអស់គ្នា អូមានឯងមាននឹងរឿងអីអត់ មកដឹងហ្នឹង រឿងកូនអ្នកហួយមានប្រុសនៅពេញ ណែដឹងតាមណាគេ ដឹងតាមអ្នកសក្តា អឺខំ5នៅរាជនារាជអ្នករាជនាទៅប្រាប់ណាគេទៅវិញ អ្នកឯងមានដឹងអត់ ដឹងតើអញ្ចឹងខ្ញុំតើសិនហើយអ្នកអ្នកឯងមានដឹងរឿងអីមួយអត់ ទៅគេមកអ្នកទៅសិនណាអ្នកនិយាយគេនេះ រឿងកូនអ្នកហួយមិញខ្ញុំដើរសុកសុកអ្នកប្រាយគាត់ដើរមកជួបខ្ញុំហើយគាត់សួរថាជាអឺហាកូនអ្នកហួយនឹងមានប្រុសមែន ហើយនឹងអ្នកទៅសារសក្តាប្រាប់ម្ដងអ្នក គឺអ្នកអាចតាមត្រង់អ្នកឯងមានប្រាប់អត់ អត់ប្រាប់ទេអ្នកអើយត្រង់អ្នកញ៉ាំប្រាប់ណាគេទេប្រាប់តែសក្តាមួយទេអ្នក អូអ្នកចឹងខ្ញុំទៅតើសិនឯណាអ្នក ចាអ្នក មីងមីងខ្ញុំលឺមីងឯងនិយាយថាកូនមីងហួយហ្នឹងមានប្រុសនៅពេញ មិនទេក្មួយខ្វល់ស្អប់ច្រឡំម្ដងក្មួយមាននិយាយរឿងទៅសារតើ ចាមីងខ្ញុំតែស្នេហ៍មីង ចា អញកំពុតអញដឹងតើប៉ុន្តែជំនឿអញយកទៅប្រាប់មីងហួយសិនមីងមីងកូនមីងឯងមកពីដើរលេងនៅពេញវិញហើយមីង ហ្នឹងហើយក្មួយទៅមកមិញហ្នឹង ខ្ញុំលឺមីងរចនាហើយនឹងមីងមុំមកនិយាយដើមកូនមីងឯងថាកូនមីងឯងហ្នឹងណាលួចមានប្រុសនៅពេញ មែនទេក្មួយ ចាមីង កូនកូនឯងមានធ្វើតាមពីស្ដីគេនិយាយអត់ ខ្ញុំមានធ្វើណាម៉ាក់ខ្ញុំទៅមួយមិត្តភក្តិខ្ញុំស្រីស្រីហ្នឹង ហើយក្មួយឯងលើយូរនៅ ទំលឺមិញមិញដែរហ្នឹងមីង ចាំមើលទៅសួរពីរនាក់ហ្នឹងមើល ហើយនេះឲ្យតែសារធ្វើទិញម្ហូបទិញអីស៊ីសិន បបូអ្នករីចនាទៅសាសិន អាជីអ្នកហ្នឹងមិនថាកូនខ្ញុំជួបគ្នានៅពេញ អត់បានថាទេនេះនេះនេះពេលហ្នឹងដើរទៅសារទៅគាត់ថាថ្ងៃនេះដឹងរឿងកូនអ្នកហួយមានប្រុសអត់នឹងពេញ តែធ្វើបានអ្នកឯងនិយាយចង់ ខ្ញុំឃើញគាត់មែនក ូន ហ៎មីឯងចេះតែនិយាយហ្នឹងខ្ញុំទៅមួយមិត្តភក្តិខ្ញុំខ្ញុំចាំមិត្តភក្តិខ្ញុំតាហើយទៅស្រីស្រីហ្នឹងមីឯងមិនបាននិយាយចឹង ដៅណាស់អញ អូយ អូជួបគេវិញ ហើយថ្ងៃកុំឲ្យនិយាយដើមគេឥឡូវចឹងថ្ងៃ មកយ៉ាងកាច់មកអញឲ្យត្រង់តិចមកអូខ្ញុំធូរត្រង់តិចកំណៃប៊ីទៅផ្ទះវិចមាត់ចឹងហ្មង ទៅហង